ញាតិគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្តៅៗសមាជិកបញ្ជូនស្ត្រីដៃដល់ទៅតុលាការខណៈក្រុមគ្រួសារក្មេងស្រីរងគ្រោះទាមទារសំណងដល់10,000ដុល្លារហេតុការណ៍ដល់គូឲ្យរន្ធត់និងក៏ក្រើកពេញបណ្ដាញសង្គម ជាកូនអ្នកចិត្តខាងព្រោះខឹងក្មេងស្រីនោះគប់ដុំថ្មត្រូវកូនប្រុសអាយុ២ឆ្នាំកន់រងរបួសកាលពីថ្ងៃទី14ខែកក្កដាកន្លងទៅនេះរហូតដល់រសៀលម៉ោង២និង30នាទីថ្ងៃទី6ខែកក្កដាឆ្នាំ2020នៅក្នុងបុរីពិភពថ្មីស្ថិតក្នុងភូមិតេប៉ាញ៉ោសង្កាត់សំរោងក្រុមខណ្ឌពោធិ៍សែនជ័យទើបស្ត្រីសងសឹកទៅលើក្មេងស្រីនោះតែម្ដង យោងតាមនគរបាលផ្នែកប្រមត្តនៃអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យបានប្រាប់ឲ្យដឹងនាវិលីរុស៊ីលថ្ងៃទី17ខែកក្កដាឆ្នាំ2020នេះថាបានធ្វើការសាកសួរនឹងកសាងសំណុំរឿងលើស្ត្រីជនដៃដល់ដែលបានយកកំបិនអាមកក្មេងស្រីម្នាក់បណ្ដាលឲ្យរបួសធ្ងន់ធ្ងរនោះរួចរាល់អស់ហើយនិងបញ្ជូនខ្លួនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់ហើយ ចំណែកឯក្រុមគ្រួសារក្មេងស្រីរងគ្រោះឯណោះវិញបានទាមទារនៅក្នុងពាក្យបណ្ដឹងទាមទារសំណងពីជនដៃដល់និងទឹកប្រាក់ចំនួន10,000ដុល្លារព្រមទាំងស្នើសុំឲ្យចាត់ការតាមផ្លូវច្បាប់ដោយគ្មានការលើកលែងឡើយក្រោយពេលចាប់ខ្លួនជនដៃដល់រូបនោះបាននិយាយថាគាត់ខឹងខ្លាំងណាស់ដេកអត់លក់ពីយប់ហើយដោយសារតែក្មេងស្រីខាងលើធ្វើឲ្យកូនគាត់ចាញ់ឈាម ហើយត្រូវដឹងថាកូនគាត់ធំឡើងជាតារាផងដូច្នេះគាត់សុំត្រឹមតែឲ្យក្មេងស្រីនេះចាញ់ឈាមវិញដូចជាកូនគាត់វិញប៉ុណ្ណោះចានៅពេលនេះស្ត្រីដែលជាជនដៃដល់ត្រូវបានសមាជិកបញ្ជូនទៅតុលាការហើយចំណែកឯខាងក្រុមគ្រួសារជនរងគ្រោះវិញបានទាមទារសំណង10,000ដុល្លារហើយក៏បានស្នើសុំឲ្យចាត់ការតាមផ្លូវច្បាប់ដោយគ្មានការលើកលែងដាច់ខាត ជុំវិញរឿងរ៉ាវនេះផងដែរពិតជាធ្វើឲ្យប្រជាជនខ្មែរមានការខឹងសម្បារជាខ្លាំងហើយក៏ចង់ឲ្យស្ត្រីរូបនេះទទួលទោសឲ្យធ្ងន់ធ្ងរផងដែរតាមសម្ដីដែលគាត់បានធ្វើការសារភាពស្ដាប់ទៅហាក់បីដូចជាគាត់ជាមនុស្សដែលមិនសូវដឹងអីចឹងធ្វើសកម្មភាពនេះដាក់ក្មេងយ៉ាងប្រៃផ្សៃចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា